គុំមកកាន់ Channel Super Technology ថ្ងៃនេះគឺខ្ញុំមានវីដេអូមួយចង់បង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការដំឡើងប្រតិទិនខ្មែរនៅលើទូរស័ព្ទដៃប្រភេទ Android អូខេតោះកុំឲ្យខាតពេលយូរអញ្ចឹងអ្នកទាំងអស់គ្នាមុននឹងមើលនៅវីដេអូរបស់ខ្ញុំបាទបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូរបស់ខ្ញុំសូមជួយ Subscribe បន្ទាប់មកចុចសញ្ញារូបកណ្ដឹងសូមអរគុណអូខេអញ្ចឹងថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការដំឡើង Cylinder ឬក៏ប្រតិទិនខ្មែរលើទូរស័ព្ទដៃប្រភេទ Android តែម្ដងតើកុំឲ្យកាត់ពេលយូរអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅកាន់ Play Store អូខេចូលកាន់ Play Store បន្ទាប់ពីធ្វើការចូលកាន់ Play Store ហើយអ្នកទាំងអស់គ្នាធ្វើការ search អូខេរើឲ្យពាក្យថាខ្មែរអូខេដកឃ្លា Cylinder អូខេ Cylinder អូខេខ្មែរ Cylinder អូខេអញ្ចឹងខ្មែរ Cylinder អូខេអញ្ចឹងវាយទៅប៉ុណ្្នឹងមកអ្នកនរគ្នាស្វែងរកទៅបន្ទាប់ទៀតអ្នកនរគ្នាសូមចុចយកមួយណាមួយឬក៏មួយនេះអូខេបន្ទាប់ទៀតអ្នកនរគ្នាសូមចុចពាក្យថា install បាទអញ្ចឹងបន្ទាប់ពេលចុច install រួចហើយវានឹងload អូខេអញ្ចឹងអ្នកនរគ្នាខ្ញុំសូមកាត់តបន្តិចអូខេឥឡូវវាបានពេញហើយអ្នកនរគ្នាអូខេគឺបានពេញហើយវាកំពុងតែដំឡើងអូខេចាំបន្តិចទៀតណាបាទជាការនេះផងដែរបើសិនអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូខ្ញុំបាទសូមជួយ Subscribe បន្តមេតចុចសញ្ញារូបកណ្ដឹងសូមអរគុណអូខេអញ្ចឹងយើងទៅធ្វើការតម្លើងបានហើយអ្នកទាំងអស់គ្នាចុចចូលក្នុងកម្មវិធីហ្នឹងមកគឺកម្មវិធីមួយនេះអូខេអូខេអញ្ចឹងគឺតម្លើងបានជោគជ័យហើយអញ្ចឹងរាល់ពេលដែលថ្ងៃសិលឬមួយក៏ថ្ងៃបុណ្យឬក៏ថ្ងៃសម្រាប់អីគឺយើងអាច check មើលក្នុងខ្មែរ Cylinder បានអូខេអញ្ចឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេបើសិនអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូរបស់ខ្ញុំកុំភ្លេចណាជួយ Subscribe ផងដើម្បីទទួលបាននៅវីដេអូថ្មីៗអរគុណសូមជម្រាបលា